បាទខ្ញុំបាទសូមគោរពជំរាបសួរជាពលប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាមតាននិយមតាមដាននៅពត៌មាននឹងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គមយុទ្ធភពទាំងអស់ជាទទីក្ររពអានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទពត៌មានមួយទៀតថ្ងៃដែលមានចំណងជើងថាក្តៅក្តៅបាទប្រធានសមាគមខ្មែរវៀតណាមស្នើសុំសាលារៀនទីភ្នំពេញបដលទីតាំងថ្មីសម្រាប់ពលរដ្ឋខ្លួនបាទ បាសមាគមវៀតណាមបានស្នើសុំបានឲ្យសាឡារីធនីភ្នំពេញផ្តល់ទីតាំងថ្មីសម្រាប់ពលរដ្ឋវៀតណាមដែលត្រូវបានអញ្ញាតធបងខំឲ្យរស់រើផ្ទះបណ្តែតទឹកនិងបាយចិញ្ចឹមត្រីចាញ់២ដងទលេក្នុងភូមិសាសរីធនីភ្នំពេញការស្នើសុំនេះបានធ្វើឡើងស្របពេលអញ្ញាតធនៅតែបន្តប្រកាន់ជំហរថានឹងលុបបំបាត់សំណងអណាតវត័យផ្ទះបណ្តែតទឹកបាយចិញ្ចឹមត្រីនិងផ្ទះតូចតាច អោយអស់ពីតេឡេដើម្បីកម្អួយប៉ះពាល់ដល់បរិស្ថានបន្តទៀត។មើលលោកស៊ឹមជីបាទប្រធានសមាគមខ្មែរវៀតណាមបានប្រកាសព័ត៌មាននៅថ្ងៃអង្គារទី8ខែមិថុនាថាកាលពីថ្ងៃសុក្រសប្តាហ៍មុននេះសមាគមបានដាក់លិខិតទៅកាន់ស្ថានទូតរដ្ឋក្រីក្នុងប៉ិញដើម្បីស្នើសុំពន្យាពេលរុះរើសម្រាប់បរតវៀតណាមប្រហែល1000គ្រួសារបាទដែលកំពុងតែរស់នៅលើ ផ្ទះបន្ទាយទឹកនឹងមានបាយចិញ្ចឹមត្រីនៅតាមដងទន្លេក្នុងភូមិសាស្ត្ររិទ្ធិនីខ្ញុំពេញនឹងបានស្នើឲ្យសាលាក្រុងកិត្ត கோ រកទីតាំងថ្មីសម្រាប់ពលរដ្ឋទាំងនោះដើម្បីឲ្យពួកគេអាចបន្តមុខរបរចិញ្ចឹមត្រីបានដោយដើមបាទបាទគឺទី1បាទស្នើឲ្យរិទ្ធិនីភ្នំពេញពិនិត្យឡើងវិញអំពីរយៈពេលដែលបងប្អូនផ្លាស់បាទទៅទីតាំងផ្សេងរយៈពេលពលាមួយណា ដែលសំស្របបំផុតដើម្បីឲ្យបងប្អូនត្រៀមលក្ខណៈត្រឹមត្រូវសិនបាទក្នុងរយៈពេលខ្លីអញ្ចឹងបាទបងប្អូនមិនអាចរៀបចំលក្ខណៈត្រឹមត្រូវមកទីទីយើងខ្ញុំសូមស្នើឲ្យសាលារាជធានីភ្នំពេញរកទីតាំងថ្មីឲ្យគាត់ដើម្បីឲ្យពួកគាត់ចិញ្ចឹមបាយត្រីដើម្បីចិញ្ចឹមជីវភាពគ្រួសារប្រសិយភ្នាក់ច្រើនបងប្អូនដែលរស់នៅបាទចិញ្ចឹម ប uh, ាទត្រីអឺដើម្បីជីវក្រោសាដោយចិញ្ចឹមត្រីជីច្រើនឆ្នាំកន្លងមកហើយបាទហើយទី3គឺស្នើឲ្យមានធារវិការដើម្បីជួយផ្គត់ផ្គង់ឲ្យកត់មានផលិតភាពនៅពេលចេញទៅនេះបាទមកលោកបន្តថាចំពោះទីតាំងថ្មីដែលខាងសមាគមបានស្នើទៅកាន់សាលារដ្ឋាភិបាលភ្នំពេញនោះគឺទីតាំងនៅលើទឹកដែលអឺដើម្បីអាចចិញ្ចឹមត្រីបាន អឺនៅតាមបឹងជាដាមបាទនឹងມັນធ្វើឲ្យប៉ាសវលបរិស្ថានទន្លេនឹងទៅដល់បាទទៅដល់អ្នកដែលរស់នៅឬកោកបាទប៉ុន្តែលោកថាខាងសាលារិទ្ធិនីភ្នំពេញបាទมันទាន់បានឆ្លើយតបនៅឡាយទេបាទថ្ងៃត្បិតបាទអោសានណាវ៉ាត់1សប្តាហ៍បាទចាប់ផ្ដើមនៅថ្ងៃទី2 ហើយមិថុនាបានផុតកំណត់ក្តីប៉ុន្តែអាសាឡារីជំនាញខ្ញុំពេញបាននៅមិនទាន់ចុះអនុវត្តវិធានការរុះរើផ្ទះបណ្ដែកទឹកនិងបាយចិញ្ចឹមត្រីនៅឡើយទេបាទត្រង់ពេលមានម្ចាស់ផ្ទះនិងបាយចិញ្ចឹមត្រីមួយចំនួនបានស្ម័គ្រចិត្តរុះរើដោយខ្លួនឯងបាទរដ្ឋាភិបាលតាមខណ្ឌបានប្រកាសយកថ្ងៃខុសគ្នាដើម្បីប្រើកម្លាំងចុះអន្តរាគមន៍បាទចុះចាត់វិធានការរុះរើ ចម្បោះអ្នកมันព្រមរស់រើតាមអសន្នវត្តមួយសប្តាហ៍បាទដូចជារដ្ឋតំបាលខណ្ឌឫស្សីកែវបានប្រកាសចុះអនុវត្តនៅថ្ងៃទី12ខែមិថុនាបាទបាទអរគុណចម្បោះកាតាមដាន channel របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមឲ្យតាជួយចុច like share បាទចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅពព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា